ជំរាបសួរបងប្អូនទាំងអស់គ្នាតោះឥឡូវមកមើលអាទុរេនអាយុ5ឆ្នាំរបស់ខ្ញុំវិញម្ដងបងប្អូននេះអានេះក៏ដូចតែមុនដែរបងប្អូននេះវាយើងវគ្គ1វគ្គ2វគ្គ3យើងធ្វើអត់បានល្អទេដោយសារតាដូចវិនវីដេអូខ្ញុំផុសកាមុនហ្នឹងគឺដោយសារតែត្រួយវាស្លឹកវាលើកចុងក្រោយអត់សូវបានល្អអញ្ចឹងឥឡូវអានេះ វគ្គទី4នេះវាចាប់ផ្ដើមមកច្រើនណាស់បងប្អូននេះអានេះមាន1 2អាវគ្គមុនហ្នឹងឥឡូវវាចង់ជ្រុះអស់ប៉ុន្តែយើងសង្កេតឃើញមកផ្នែកក្តាមវានេះវគ្គក្រោយគេនេះច្រើនបងប្អូននេះឃើញទេហើយអានេះអាយុ5ឆ្នាំរបស់យើងនេះនេះហើយមើលអានេះអាវគ្គមុននេះអានេះសឹងវគ្គទី2អីហ៎ ក្រោយក្រោយអានោះធំនោះឃើញប៉ុន្តែអានេះយើងសង្កេតឃើញវាមានផ្កាមកផ្កាចុងក្រោយនេះអាផ្កាវគ្គក្រោយនេះវាច្រើនគួរសមអញ្ចឹងយើងអាចប្រហែលជាយកវគ្គហ្នឹងវិញហើយអានេះ5ឆ្នាំហ៎បងប្អូនអញ្ចឹងបានខ្ញុំថាទុរេនឆ្នាំហ្នឹងវាទុរេនខ្ញុំនេះមិនមែនទុរេនបងប្អូនទេទុរេនខ្ញុំឆ្នាំហ្នឹងគឺខ្ញុំពិបាកថែពិបាកដាក់ទឹកអាខ្លះដាក់ទឹកត្រូវយកក្តាប់ អាខ្លះត្រូវដាក់ទឹកត្រូវយកផ្កាអាខ្លះត្រូវបង្អត់ទឹកយកផ្កាអញ្ចឹងទៅពិបាកនេះនេះឃើញមានវគ្គមុននោះវគ្គមុននេះប៉ុនប៉ុននេះហើយនេះឥឡូវទឹមតែមានភ្នែកក្តាមវគ្គក្រោយទៀតហើយអានេះមិនដឹងវគ្គមុននេះរៀងគួរសមដែរអញ្ចឹងមិនដឹងយកវគ្គណាទេនេះដើមនេះយើងធ្វើទឹកយកផ្លែវាឯតាអត់យកផ្កាទៀតទេប៉ុន្តែវាមានផ្កាមកច្រើនឆ្នាំហ្នឹងអញ្ចឹងអានេះ5ឆ្នាំហ៎បងប្អូនអាយុ5ឆ្នាំអញ្ចឹងទុរេហ្នឹងវាមាន10ឆ្នាំមាន5ឆ្នាំមានអឺ2ឆ្នាំកន្លះមួយឆ្នាំ8ខែមាន8ខែមានមួយឆ្នាំកន្លះហើយឥឡូវហ្នឹងមានអាទឹមដាំនៅកពតហ្នឹងច្រើនវគ្គមើលនេះប៉ុណ្ណេះនេះឃើញអត់ ហើយនេះមិនដឹងមានផ្កាមកក្រោយទៀតអត់នេះមានទៀតហើយអញ្ចឹងគឺយ៉ាប់ហើយប៉ុន្តែអានេះដើមនេះឈឺច្រើនជាងគេបងប្អូនឈឺច្រើនជាងគេអញ្ចឹងបានផ្កាក៏បានទៅអត់ក៏អត់ទៅឥឡូវយើងចាំមើលអាដើមទៀតមួយទៀតឥឡូវយើងមកមើលដើមនេះទៀតបងប្អូននេះអានេះធំគួរសមដែរអានេះប្រហែលជាយើងយកវគ្គហ្នឹងហើយតាមមើលនេះបានប៉ុណ្ណេះប៉ុន្តែមានតែភាកច្រើនមានតែមេឃមេឃក្រោម ដឹងជាប់អត់ទេអានេះឆ្នាំមុនបានមួយផ្លែឥឡូវឆ្នាំនេះនឹងបានប្រហែលផ្លែទេមើលដើមនេះអត់មានផ្លែទេឆ្នាំមុនវាអាយុ4ឆ្នាំហ្នឹងវាល្អគួរសមដែរប៉ុន្តែឆ្នាំហ្នឹងដូចអត់ឃើញផ្កាអត់មែនអូមានពកអូពកនេះដូចដូចលក្ខណៈចង់ចេញត្រួយហ្មងបងប្អូន ចប់ហើយហើយដើមនេះល្អដើមនេះវាល្អគួរសមហ៎អាយុ5ឆ្នាំហ្នឹងប៉ិនអីប៉ុន្តែឥឡូវអត់មានឃើញផ្កាអីមួយមិនជាអញអត់អត់មានទេនេះមានអាវគ្គមុននោះអូមានអូមាន2 3នៅលើអូមាននៅលើនោះ នៅលើដូចជាត្រួយចង់ត្រួយបន្តិចចង់ទឹកអើចង់ផ្កាបន្តិចហើយអានេះប្រហែលជាវាលើសទឹកហើយតែវាចេញភ្នែកត្រួយមកហើយយើងថែមដាក់ទឹកច្រើនពេកត្រួយហ៎បងប្អូនហឹមអានេះមានគាត់តែចង់បង្ហាញបងប្អូនថាអានេះអាយុ5ឆ្នាំរបស់យើងណាហ្នឹងហើយហើយទុរេនវាអត់ប្របាក់អត់សនុកថែទាំទេពិបាកថែទាំអានោះលម៉ើរបស់យើង ពេលខ្លះទៅទៅជួបឆ្នាំហ្នឹងទេដែលយើងធ្វើត្រួយសើស្លឹកវានេះអាស្លឹកចុងក្រោយយើងអត់ធ្វើបានអញ្ចឹងវាអន់ហ្មងទុរេនហ្នឹងដោយសារតែយើងប្រើតាមពិតសំខាន់ចង់ប្រាប់បងប្អូនថាវាមកពីយើងប្រើជីថ្នាំខ្លួនឯងយើងអត់សូវបានប្រើជីថ្នាំរបស់ក្រុមហ៊ុនអញ្ចឹងយើងយើងចង់កេងថាយើងប្រើថ្នាំអាថ្នាំពុលថ្នាំអីហ្នឹងឲ្យខ្លួនឯងអញ្ចឹងទៅតើវាគុណភាពវាអត់សូវល្អហើយយើងអត់បានថែមថ្នាំក្រុមហ៊ុនអញ្ចឹងវាធ្វើឲ្យស្លឹក ចុងក្រោយរបស់យើងវាអន់ណាអញ្ចឹងទៅបានធ្វើឲ្យវាខកខានមកត្រួយអញ្ចឹងយើងខំព្យាយាមផលិតត្រួយមួយទៀតនេះអាត្រួយចុងក្រោយនេះឃើញទេបានល្អអញ្ចឹងមកប៉ុន្តែអាមុននោះវាអត់អត់អញ្ចឹងទេអន់ហ្មងអញ្ចឹងយើងទៅឲ្យយើងអត់ហ៊ានប្រអត់យកទឹកយើងអត់អត់ហ៊ានប្រអត់ទឹកយកផ្កាអញ្ចឹងទៅធ្វើឲ្យយើងខកខានដល់ពេលហើយទុរេនខ្លះវាល្អទុរេនខ្លះវាអន់អញ្ចឹងណានេះឃើញយើងអត់ធ្វើបានស្លឹកវាប៉ុណ្្នឹងទេបើយើងធ្វើអានស្លឹកប៉ុណ្ណឹងយើងបង្អត់ទឹកវាយកផ្កាបានហើយហើយអញ្ចឹងទៅបានយើងពិបាកយកផ្កាវាយើងអត់ហ៊ានប្រអត់ទឹកយើងទ្រាំទ្រាំទ្រាំរួមស្លឹកអាត្រួយចុងក្រោយនេះដែលយើងធ្វើល្អហ្នឹងឲ្យវាចាស់ធ្វើឲ្យវាត្រួយចាស់ទៅបានយើងប្រអត់ទឹកយកផ្កាហ្នឹងបានវាខកខានវាយូរអញ្ចឹងវាមានអាខ្លះផ្កាខ្លះអត់អញ្ចឹងណាអាហ្នឹងមូលហេតុអញ្ចឹងឯងហើយបើសិនជាយើងធ្វើត្រួយចុងក្រោយឲ្យបានល្អដូចគេដូចឯងអញ្ចឹងយើងអាចប្រអត់ទឹកទាំងអស់យកផ្កាអំណាលគ្នាបានហើយហ្នឹងហើយទុរេនវាពិបាកអញ្ចឹងហើយទុរេននេះខ្ញុំក៏ប្រាប់នេះនឹងដែរដោយសារតែយើងทั้งយើងព្យាយាមប្រើថ្នាំល្អតិចទៅអាត្រួយចុងក្រោយហ្នឹងដើម្បីយើងយកផ្កាយកផ្លែហើយខ្ញុំចំការខ្ញុំខ្ញុំព្យាខ្ញុំធ្វើជីធ្វើថ្នាំធ្វើជីទឹកជីអីអាថ្នាំសម្រាប់សត្វល្អិតយើងធ្វើតាមបែបធម្មជាតិណាយើងប្រើជីគីមីខ្លះខ្លះដែរប៉ុន្តែយើងប្រហែសថងថាវគ្គត្រួយចុងក្រោយនេះយើងអត់ព្រមប្រើអាជីថ្នាំល្អល្អអញ្ចឹងយើងព្យាយាមប្រើអាជីថ្នាំដែលយើងផលិតខ្លួនឯងអញ្ចឹងយើងធម្មតាយើងផលិតខ្លួនឯងវាមិនល្អឥតខ្ចោះទេវាមានឆ្លោះធ្លោយផលិតមកវាមានអន់មានពេលខ្លះអន់ពេលខ្លះអីចឹងណាហើយយើងប្រើក៏វាអត់បានដូចជារោងចក្រដែរអញ្ចឹងទៅវាធ្វើឲ្យយើងឆ្លោះធ្លោយអើខ្ញុំគិតដែរគិតថាយើងយកជីថ្នាំរបស់ក្រុមហ៊ុនមកចេញពីរោងចក្រមកយកមកប្រើអាចុងក្រោយទៅដើម្បីកុំឲ្យវាមានការឆ្លោះធ្លោយប៉ុន្តែយើងនៅតែមានឆ្លោះធ្លោយហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងជម្រាបលាបងប្អូន។